សម្ដេចថបតីហ៊ុនម៉ាណែតសម្ដេចប្រកុលភារកិច្ចជូនអាយ៉ដាមគីតិចប្រធានក្រុមមេធាវីរបស់រាជរដ្ឋាភិបាលដើម្បីការពារប្រជាពលរដ្ឋដែលរងគ្រោះនៅក្នុងគម្រោងរបស់អតីតអង្គការលែងចណ្ណាសម្ដេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចប្រគល់ភារកិច្ចជូនអាយ៉ដាមគីតិចប្រធានក្រុមមេធាវីរបស់រាជរដ្ឋាភិបាលដើម្បីការពារប្រជាពលរដ្ឋនិងធ្វើជាតំណាងប្រជាពលរដ្ឋនៅក្នុងសំណុំរឿងទាំងឡាយដែលកំពុងចាត់ការដោយស្ថាប័នអัยការនិងស្ថាប័នតុលាការនៃគម្រោងរបស់អតីតអង្គការលែងចណ្ណានៅព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2024នេះមុននឹងចេញដំណើរទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសកូរ៉េខាងត្បូងរយៈពេល4ថ្ងៃសម្ដេចថបតីហ៊ុនម៉ាណែតបានបង្ហោះសារដោយអមលិខិតប្រទានប្រគល់ភារកិច្ចជូនអាយ៉ដាមគីតិចដែលមានខ្លឹមសារទាំងស្រុងដូចនេះថាជូនដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះនៅក្នុងគម្រោងរបស់អតីតអង្គការលែងចណ្ណាឆ្លើយតបទៅនឹងសំណុំពររបស់ប្រជាពលរដ្ឋដែលរងគ្រោះក្នុងករណីគម្រោងរបស់អតីតអង្គការលែងចណ្ណាដែលបានស្នើសុំកិច្ចអន្តរាគមន៍ពីខ្ញុំបានសម្រេចប្រគល់ភារកិច្ចជូនអាយ៉ដាមគីតិចប្រធានក្រុមមេធាវីរបស់រាជរដ្ឋាភិបាលដើម្បីការពារប្រជាពលរដ្ឋនិងធ្វើជាតំណាងប្រជាពលរដ្ឋនៅក្នុងសំណុំរឿងទាំងឡាយដែលកំពុងចាត់ការដោយស្ថាប័នអัยការនិងស្ថាប័នតុលាការខ្ញុំសូមយកឱកាសនេះដើម្បីបញ្ជាក់អំពីចំណាត់ការជាបន្តបន្ទាប់របស់រាជរដ្ឋាភិបាលនិងរបស់រូបខ្ញុំផ្ទាល់ពាក់ព័ន្ធទៅនឹងករណីនេះក្រោយពេលដែរឃើញមានការផ្សព្វផ្សាយតាមប្រព័ន្ធបណ្ដាញសង្គមអំពីករណីទាមទារសំណងរបស់ប្រជាពលរដ្ឋដែលបានវិនិយោគនៅលើគម្រោងព្រីលៀនស៊ីធីនៅខេត្តសៀមរាបរបស់អតីតអង្គការលែងចណ្ណានៅក្នុងអំឡុងពាក់កណ្ដាលខែឧសភាឆ្នាំ2024ខ្ញុំបានប្រគល់ភារកិច្ចជូនអាយ៉ដាមសៃសំអាលឧបនាយករដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់ក៏ដូចជាជូនអាយ៉ដាមប្រាក់សុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តសៀមរាបនិងក្រុមជំនួយការច្បាប់របស់ខ្ញុំដើម្បីស្រាវជ្រាវក៏ដូចជាការរិះរកដំណោះស្រាយលើករណីនេះតាមការប្រកុលភារកិច្ចអាយ៉ដាមសៃសំអាល់បានព្យាយាមធ្វើការសម្របសម្រួលជាមួយក្រុមហ៊ុននៅក្នុងគោលបំណងរកដំណោះស្រាយជូនប្រជាជនវិញទៅតាមលទ្ធភាពដែលអាចធ្វើទៅបាននិងទៅតាមជំហានដែលអាចធ្វើទៅបានប៉ុន្តែដំណោះស្រាយតាមវិធីនេះពុំអាចធ្វើទៅបានជាមួយគ្នានេះសមត្ថកិច្ចក៏បានធ្វើការស៊ើបអង្កេតនិងស្រាវជ្រាវករណីនេះហើយបានរកឃើញថាគម្រោងវិនិយោគរបស់ក្រុមហ៊ុន Prilian CT ពុំមានលក្ខណៈដូចជាគម្រោងវិនិយោគអចលនទ្រព្យផ្សេងទៀតដែលជាគម្រោងវិនិយោគពិតប្រាកដហើយជួបប្រឈមឧបសគ្គជាមួយនឹងបញ្ហានៃការធ្លាក់ចុះទីផ្សារនោះទេប៉ុន្តែផ្ទុយទៅវិញគម្រោងរបស់ក្រុមហ៊ុនលែងចណ្ណាមានលក្ខណៈជាប្រព័ន្ធឆោបោកតាមរូបមន្ត Ponzi Scheme ផ្អែកលើលទ្ធផលនៃការស៊ើបអង្កេតនេះនៅថ្ងៃទី12ខែមីនាឆ្នាំ2024ខ្ញុំបានបញ្ជាឲ្យកម្លាំងសមត្ថកិច្ចអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់និងឈានទៅដល់ការឃាត់ខ្លួនឈ្មោះលែងចណ្ណាដើម្បីបញ្ជូនទៅតុលាការតាមនីតិវិធីជាធរមានជាមួយគ្នានេះនៅថ្ងៃទី13ខែមីនាឆ្នាំ2024ខ្ញុំបានធ្វើសំណើថ្វាយព្រះមហាក្សត្រជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតដើម្បីបញ្ចប់ងារជាអង្គការរបស់លោកស្រីលែងចណ្ណាដែលមានព្រះរាជក្រឹត្យចុះហត្ថលេខាដោយសម្ដេចវិបុលសេនាភក្តីសៃឈុំប្រមុខរដ្ឋស្ដីទីនៅថ្ងៃទី14ខែមីនាឆ្នាំ2024ទោះបីជាសំណុំរឿងស្ថិតនៅក្នុងដៃរបស់តុលាការក៏រាជរដ្ឋាភិបាលនៅតែបន្តតាមដានករណីនេះជាប្រចាំនិងបានប្រគល់ភារកិច្ចឲ្យសមត្ថកិច្ចពាក់ព័ន្ធបន្តស្រាវជ្រាវនិងសហការគាំទ្រដល់ដំណើរការរបស់តុលាការគ្រប់រូបភាពដែលច្បាប់អនុញ្ញាតធ្វើយ៉ាងណារួមគ្នាដោះស្រាយបញ្ហាជ
ូនប្រជាពលរដ្ឋឲ្យអស់លទ្ធភាពទៅតាមផ្លូវច្បាប់ចុងក្រោយនេះយោងតាមសំណុំពរពីប្រជាពលរដ្ឋដែលបានស្នើសុំកិច្ចអន្តរាគមន៍ពីរាជរដ្ឋាភិបាលដើម្បីជួយក្នុងករណីនេះខ្ញុំបានប្រកល់ភារកិច្ចជូនក្រុមមេធាវីរបស់រាជរដ្ឋាភិបាលដែលមានអាយដាមគីតិចជាប្រធានដើម្បីខិតខំការពារប្រជាពលរដ្ឋរងគ្រោះក្នុងករណីនេះព្រមទាំងផ្តល់នូវជំនួយផ្នែកច្បាប់នានាតាមការចាំបាច់ជាពិសេសការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋតាមផ្លូវតុលាការខ្ញុំស្នើមេធាវីរាជរដ្ឋាភិបាលព្រមទាំងស្ថាប័នមានសមត្ថកិច្ចទាំងអស់ដែលមានការពាក់ព័ន្ធខិតខំយកចិត្តទុកដាក់ក្នុងការការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋដែលរងគ្រោះក្នុងសំណុំរឿងនេះហើយធានាឲ្យបាននូវការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ទៅតាមនីតិវិធីជាធរមានរាជរដ្ឋាភិបាលនឹងបន្តតាមដានដោយយកចិត្តទុកដាក់ទៅលើសំណុំរឿងនេះយើងនឹងបន្តខិតខំរួមគ្នាដើម្បីស្វែងរកដំណោះស្រាយសមស្របជូនប្រជាពលរដ្ឋទៅតាមនីតិវិធីច្បាប់ជាធរមានសូមជម្រាបសាលាដំបងខេត្តគន្លឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទទួលទានទឹកស្អាតឲ្យបានគ្រប់គ្រាន់